អូខេសួស្តីបងប្អូនអរគុណដែលបានមកជួបនេះសាជាថ្មីហើយជាមួយ Channel ឆ្នោតខ្មែរផងដែរអូខេឥឡូវថ្ងៃនេះគឺអស៊ីស្រ័យផងដល់ម៉ោង 2:10 មិញខ្ញុំអត់បានធ្វើវីដេអូដើម្បីផុសពីផលិតផលឆ្នោតចេញសូមអស៊ីស្រ័យទៅកាន់បងប្អូនមួយចំនួនផងអូខេឥឡូវគឺថ្ងៃនេះគឺខ្ញុំឥឡូវនេះគឺខ្ញុំធ្វើវីដេអូបញ្ចេញឆ្នោតទាំងពីរវេនប្រឡងគឺម៉ោង 2:10 និងម៉ោង 1ផងដែរអូខេឥឡូវបងប្អូនអរគុណសម្រាប់លើម៉ោង 2:10 តាមសូមបងប្អូនគីចេះ subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីចាញ់ពីផលិតផលឆ្នោតផងដែរអូខេឥឡូវម៉ោង 2:10 ប៉អាឬឆ្នោត model lottery នឹងគឺចាញ់មកចាញ់សរុប8និង3លេខ866និងម៉ោង 2:10 បងប្អូនគឺបោះប៉ B 7គុត3លេខ327អូខេប៉ C 45 3លេខ768ស្រាប់ប៉ D 36 807អូខេឥឡូវថ្ងៃនេះគឺម៉ោងពេលហ្នឹងគឺចេញមកត្រូវបាន2ប៉ុស្តិ៍បងប្អូនទាំងអស់កាន់មកបងប្អូនអរគុណដែលខ្ញុំប្រាប់ពីតម្រុយលេខឆ្នោតចេញក្នុងថ្ងៃនេះអូខេគឺខ្ញុំឲ្យអូស0គឺ20វ៉ែនតាដល់09អូខេប៉ុស្តិ៍អាគឺចេញ08ចឹងបើសិនបងប្អូនបានចាក់គឺទទួលបានលទ្ធផលការត្រូវផងដែរអូខេនឹងប៉ុស្តិ៍ D គឺខ្ញុំឲ្យអូ23គុតដល់39អញ្ចឹងគឺវាចេញ36អូខេគឺប៊ីត្រឹងលេខត្រេងដែលខ្ញុំប្រាប់ដែរអូខេឥឡូវបងប្អូនអស់នេះគឺនេះលទ្ធផលឆ្នោតម៉ោង 2:10 អូខេឥឡូវយើងទៅមើលឆ្នោតលទ្ធផលឆ្នោតម៉ោង1វិញតើត្រូវអាចចូលប្រមាណប៉ុណ្ណាអូខេឥឡូវដល់ហើយបងប្អូនអស់នេះគឺប៉ុស្តិ៍ A ចេញខ្សែគុតម៉ោង1និង3លេខ368ស្រាប់ប៉ុស្តិ៍ B គឺ63ប៉ុស្តិ៍3លេខគឺ478អូខេប៉ុស្តិ៍ C 25 3លេខ59គុតសម្រាប់លើប៉ុស្តិ៍ D វិញគឺ64 83ដើមអូខេលើកលុយមែនទេបងប្អូនអូខេឥឡូវខែព្រឹកមិញគឺខ្ញុំឲ្យអូ5ប៉ុន្តែអាចចេញ5ទេបងប្អូនគឺចេញ25វិញគឺចេញត្រឡប់វិញបងប្អូនគឺហ្នឹងរៀងខុសបន្តិចបងប្អូនហើយអញ្ចឹងគឺជួបគ្នាប្រដឹងសារណាយបងប្អូនចាំតែជួបគ្នានៅឆ្នាំខ្មែរបន្តទៀតផងដែរអរគុណជួយលីបាយបាយ